สมวัตรดงเจ๋งปองอ่ะปองมันจังไปปีปองซองปืนเอาแต่นัดเคยเรื่องไปขี้มาดองมาดองอ้อนผัวบ้านจัดนะปืนปั๊มสี่ปองสี่ปืนจับปองนี่คืออย่ายุบจองคราวยายแต่บองเตอร์ใบโอมันต้องยืมประมาณใครเตอร์บองหมดพื้นที่โอ้หนักบองนะใบซีใบบองเตอร์โอ้ใบปลุยบอมบองเต้นนอนเด็กชื่อเต้นเอานะจ้าโอ้หนักบองเป็กบองเตอร์โอ้เมียใส่ปูพองไอโอ้ในจมูกเนี่ยนะมันไอเตอร์โอ้จ้ามาเลื่อนลองบุญบุญดอลไอลอยมั้งเตอร์โอ้จ้าบองบองก็เลยเอาแต่หายบองไปได้บองเตอร์โอนกุศลเตอร์ปีปัดได้มันเนยเตี้ยกลมเลยระบายนะโอนนะจ้าระบายซีซองบิทเวนไอประโยชน์สำหรับโอนเต้จ้าบองนามวยโอนอยู่ใส่พองแต่บองโอนเลยเลยเลยเต้แต่ยูยูโอนเลยด่าลอยติ๊กติ๊กอ้อไปลอยติ๊กติ๊กด่าลอยจราจรอ้อไปลอยจราจรใช้ลอยเกลิงไอผู้ใช้ลอยเกลิงอย่าระบายเตี้ยลุ่ยเลยอ้อปีระบายเตี้ยลุ่ยเลยจับดามลุยระบายเกลียวลุ่ยเลยจังกูแต่โอนกลมเลยบีไอ้นะโอนนะโอนัดเลงเต้บองกดลีโอนตะไฮบองอ่ะจะกอดขนมใส่โอนอัดไอเทโอนบ้านเนี่ยนาเมื่อทายตัวโอนปอดปีบองเตอร์ปลุกบองบองดูจิสอบโอนนะเมื่อไอเทบองประดับพญาจะมือหนึ่งบองบ้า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 โอ้แบบไปอัดปีชมเตอร์ชมสุขคำทะลุบองไฮบองช่วยไทยละซาเพื่อจะบอกยมพองนะบองนะบาทอัดไอเต้ตกจัดเลยยมต้องยมเนี่ยมือเอาจังการให้บองบัดทัวไอเต้บองมือแต่ประพลชมให้หนึ่งมือเมจุกบานให้นะบองนะชมกันเลียบองตันให้เปอร์โอนบองเลียให้เปอร์บองเลียโอนให้บองบาสบายต้องบองเมสกันได้สองตามพลังให้ฉับกลางตลอดมาเราโอนเวงมินการจูบงานบัดไอเต้เปอร์โอนต้องบองแต่จ้อบองแต่จ้อเปิดออนบังลีออนไฮบังอันไอ้เต้บองดงใจเจสันกรุ๊ปพิธีต่างอ่ะเติร์กบัตเติร์กบัตนะพี่ยมเติร์กได้แต่มันไอ้เต้ไทยเมนเต้บังบังอันไอ้เต้ยมกุยยิมยิมไปบาดจัดนะยิมหนักปนไอ้ยมนะยิงเปิ้ลสลังปนไอ้มลังมลังดังให้ดูใจนุ่งดังฮะโต๊ะนั่งดังโยมไรพลุเคลียวบานอ่อนเจ๊มีแต่จามือกล้าวจีนะแบบกล้าวจีนะต่อตา
ីសវណ្ណបងបងរៀជ្រូកទេទៅទៅខ្ញុំទៅអើខ្ញុំអើយពួកខ្ញុំបងនៅផ្ទះមើលមាត់នៅផ្ទះអូពួកនេះកាចទេអូដឹងមិនទេនាងពៅទៅមួយពួកហ្នឹងពួកហ្នឹងពងរៀបគម្រងស្អប់ហ្នឹងចំណែនឈ្នានេះហ៎អូឆេងឆូនឆាញអស់នេះវ៉េតាមហ្មងអូនណាខែតារបស់យើងប៉ិតជាបានសម្រេចណែឥឡូវនេះអូនធ្វើតាមបងពេលដែលនាងពៅមកដល់ណាអូនទៅខាងក្នុងពេលដែលនាងពៅលូនទៅអូនចាប់ផ្ដើមសំពងវាតែម្ដងប្រកាសជាងាប់ឬទេណែវាចិត្តម្ដងហើយឆាប់ទៅទៅចូលទៅនាងពៅថ្ងៃនេះជាថ្ងៃងាប់របស់នាងហើយឯងសោកឯងចូលទៅមិនដល់ដល់ហើយមកហើយខ្ញុំតអូនទៅខាងនៅស្អីណាអូនពៅមកដល់ម្ដងហើយអូនចុះឯណាបងបងទាំងពីរនាក់ទៀតអូសំលេងវាចោលបងឯងឆ្លាតជាងគេណា
ោចទៅអូអាប់សុកអានកសែតលេងសិនអីយ៉ាអូហូចឹងទៀតគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងនៅភូមិព្រៃដំណាក់ឃុំព្រៃវិហារស្រុកកងវិស័យខេត្តកំពង់ស្ពឺអ្នកបើកបរនឹងត្រូវឡានសមួយដឹកចូលមន្ទីរពេទ្យរីឯជនរងគ្រោះរត់គេចដោយសុវត្ថិភាពសាក់សៃនៅក្បែរនោះបានបន្តថាអ្នកបើកបរនឹងជិះម៉ូតូឲ្យជនរងគ្រោះជាសត្វឆ្កែអូជិះម៉ូតូបុកឆ្កែអូយសាំសាំរឿងនាងពៅនោះអើយបាត់ប្រពន្ធគេនេះមានស្អីសងគេវិញឥឡូវបាត់ឈឹងមកបាត់អូនបាត់សងគ្មានដំនឹងថ្មនឹងពួកអស់នឹងទាំងយកប្រលឹងទៅទីណាទេអើម៉ែអើយម៉ែអើយចាំជួយអូននេះប៉ាបើកឲ្យនេះប៉ាអ្នកប៉ាចុះក្នុងរុងភ្នំអានេះប៉ាចុះក្នុងភ្នំចូលផឹកកាហ្វេគេក៏អត់យកលុយដើរតាណាមកណាបងអូនគេថាឯងអោក្មេងទេវតាឯងអៀននោះអៀនអ
យសិនខូចកិត្តិយសដោយសារតែមានពឹសកូនសមត់ចាស់ពុកអានចាំស្ដាប់ពុកអានចាំស្ដាប់ពុកអានសេចក្តីសម្បត្តិពីខ្ញុំអាចែនសូមជូនចំពោះលោកសទ្ធិធនុងពេលដែលលោកសទ្ធិធនុងអានទៅពុកបានអានសម្បត្តិនេះហើយនាងពៅត្រូវបានខ្ញុំពង្រត់ទៅស៊ីគ្រឿងក្នុងអស់ហើយបងកូនខាងមើលកូនមើលកូនសម្បត្តិមួយទៀតមើលកូនសម្បត្តិសម្បត្តិមួយទៀតតាមពងក៏ភ័យក៏ញ័រអញ្ចឹងណាមានមានមានរឿងចឹងមែនកូនអានទៅពុកពុកញ័រអីពីជួយកាន់ដៃពុកកូនជួយកាន់តាពីខ្ញុំបាទនាងពៅសូមជូនចំពោះពុកពេលដែលពុកលើកសម្បត្តិអានពុកបានឃ្លាតពីពុកនេះពុកបានឃ្លាតពីពុកពុកត្រឡប់មកកូនតែឃើញទេពុកញាល់មាត់ពេកកូនកូនពុកញាល់មាត់ពេកកូនបានឃ្លាតពីពុកទៅហើយព្រោះថាកូនក្នុងផ្ទៃរបស់កូននេះគឺជាកូនរបស់អាបាវទេចាតែពុកកូនតែឯងបានជាកូនធ្វើអញ្ចឹងកូនធ្វើអញ្ចឹងឃើញទេឯងតាំងអារម្មណ៍ថាពុកណាកូនឯងកូនកូនឥឡូវជួយកិតពុកយ៉ាងម៉េចពុកតាឲ្យពុកនេះដោះស្រាយយ៉ាងណាសវ័តដូងខ្ចីគេមកវិញកូនតាពុកអូយបាក់គេដាក់កូនឯងកូនអូយឃើញចឹងទៅណាពុកឯងតាំងអារម្មណ៍ឲ្យស្រួលបួលពុកពុកមិនបាច់ពិបាកចិត្តទេនៅមានពួកកូនទាំង6ដែរតាពុកម៉ែហើយពុកអើយខ្ញុំដឹងថាកូនទាំង6អ្នកនៅហើយក៏ប៉ុន្តែឲ្យកូនធ្វើអាមិចបើកូនទាំងអស់គ្នាសឹកតែមានប្តីទាំងអស់ឲ្យពុកស្រាប់មកឥឡូវនេះគឺក្រាន់តែកូនទាំង6អ្នកនេះតលែងប្តីរៀងរៀងខ្លួនបើយើងបងសមត្ថភាពចាក់ចំនួននឹងទៅទៅរីក្រាន់ទៅទៅហើយហើយបងបងហើយប្តីណាមួយដល់យក6អ្នកណាមិនចង់បានបងមិនដែរកូនស្រីរបស់ពុកពិតជាតែសបោកំណត់ថោកទាបមែនកូនអូយបងឯងឆ្លាតឆ្លាតពុកម៉ែនេះកូនណាចាបើអញ្ចឹងណែពុកសុំអរតិចតិចហើយហ្នឹងរឿងអស់ទាំងនេះសង្ឃឹមតែលើកូនទាំង6នេះឯងកូនណាចាទៅពុកខ្ញុំមកពុកចាំពុកឯងប្រមអញ្ចឹងណាមិនអីទេកូនអូយ៉ាងម៉េចឲ្យបងសវណ្ណដុកខ្ចីស្រឡាញ់តែជួយមើលបងមើលស្អាតរលែងលៀបតិចមកតមួយទៅទៅអើយកន្តោសបាយចិត្តបន្តិចរឿងខឹងបន្តិចមីកពូមិនគួរណាវាធ្វើអញ្ចឹងទេប៉ុន្តែបានកូនស្រីខ្ញុំទាំង6អ្នកវាជួយអើយមកយ៉ាងដែរហើយរកកន្លែងសម្រាប់សិនបងលើឡើងមកអូហេហេបងមកហេបានជិះសេះមិនធ្វើដំណើរទៅមុខចឹងហេតែទៅរីយបត់ហេតែមកអស់សាំងអស់សាំងទីដឹងអីនេះអីមិនទៅមុខអើបងមកហាមេខ្ញុំឆ្ងល់ណាស់ហេបានមិនទៅមិនព្រមទៅមុខចឹងអូអត់ទេសោកខ្សោយពេញហើយជប់សិនបងសាក់គុនគូមើលតើមានមូលហេតុអីបានជាសេះមិនធ្វើដំណើរទៅមុខសោះអញ្ចឹងចេះតែក្រាញ់មកក្រោយអញ្ចឹងគុនគូមើលសិនបានដូងខ្ចីគេមកគេមិនពេញចិត្តណែកូនកូនតែ6អ្នកហ្នឹងណាកូនអើយប៉ុកពួកឯងពិបាកចិត្តធ្វើអីពួកកូនទាំង6អ្នកនេះសឹកតែស្អាតស្អាតនៅប៉ុករឿងអីមិនស្រឡាញ់ទៅគេថាឃ្លានឆ្ងាយណាយចិត្តមកចិត្តស្រឡាញ់ឲ្យប៉ុកមែនទេអូនអូនមែនហើយបងមិនមែនហើយកូនក៏ប៉ុន្តែពួកវាខ្លាចថាវាមិនដូចរបស់គេគេធ្លាប់ប្រើប្រាស់ណាកូនពួកខ្ញុំស្អាតស្អាតប៉ុណ្ណឹងដែរពួកគួយសិនមកមិនបងមិនទេប៉ុកតាមមេដៃនៅពេញដៃនេះវ៉ាធ្វើអូយមកមកអូយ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 
អូនកូនពើបងបងមកគួយស្អីក៏បានបើថាអីអូនតែកំប្រើគួយសិនមកនេះមកស្វានោះទុកទុកឲ្យពុកអ្នកនិយាយវិញអ្នកបងគួយទៅណាបងមកពីអស់កម្លាំងបងគួយសម្រាប់សិនទៅណាបងស្រីឡាយបងម៉ៅគួយសិនទៅបងម៉ៅអូគួយសិនទៅគួយសិនទៅណាបងម៉ៅគួយគួយហ่าគួយសិនទៅចាំចាំទៅបងប្រាប់ពូនចាំពុកប្រាប់ណាអើហើយណែស្វានដូចជ័យកូនតែកូនទៅឆាប់វិលត្រឡប់មកវិញមែនកូនអឺតាប៉ុន្តែកូនធ្វើដំណើរតាមផ្លូវសັບតែសេះអត់ធ្វើដំណើរទៅមុខសោះបើខ្ញុំវាយយ៉ាងណាកូនវាចេះតែក្រៃមកក្រៃវិញមិនមានមូលហេតុអីទេណែសវណ្ណដូចខ្ចីកូនណែកូនចាប់ដំរីសភ្លុកខៀវបានហើយនៅកូនមិនទាន់បានទេពុកពេលតែខ្ញុំធ្វើដំណើរទៅសេះវាអត់ទៅមុខសោះវាចេះតែក្រៃមកក្រៃសង្ស័យថាក្នុងកូនយើងក្នុងវិមានរបស់យើងមានបញ្ហាអីហើយអប៉ិតមែនហើយកូនពុកព្រឺតែពុកសវណ្ណដូចខ្ចីណែពុកមិនដឹងនិយាយយ៉ាងម៉េចទេណែពុកមានរឿងមួយចង់ប្រាប់កូនណាកូនប៉ុន្តែមុននឹងពុកប្រាប់សូមកូនណែកូនចង់ដឹងណាពុកទប់ទប់អារម្មណ៍ផងណាកូនណែណែណែនាងនាងនាងអីពុកអាមត់មិនក៏មិនអត់និយាយបីនាងពុកនាងគឺណែនាងណែបើស្មោះត្រង់ស្នេហាជាមួយនឹងខ្ញុំណានាងមិនអាចដាច់ចិត្តរត់ចោលខ្ញុំទៅតាបាយទេបងឯងមិនក៏បានរត់ទៅហើយណាបងបងឯងគួរតែដឹងផងថាកូននៅក្នុងផ្ទៃពោះរបស់នាងទៅនោះមិនមែនជាកូនរបស់បងទេគឺជាមួយអាបាលណាបងបានហើយបងមិនពិតទេខ្ញុំពិតជាបានរត់នៅជាមួយនឹងអូនពៅពិតប្រាកដមែនបងក៏ប្រាកដម្ល៉េះបងមិនជឿទេអូនជឿទៅបងជឿទៅអូយសំដប់ចិត្តអូនអ្នកណាឲ្យបងសឹកសើចយ៉ាងម្លេះមៀចេះហេតុអីបានជាអូនដាច់ចិត្តទៅចោលបងតើខ្ញុំគិតយ៉ាងណាទៅបងមហាមេអូយបងស្វាត់ដល់ខ្ចីបងពិបាកចិត្តធ្វើអីបាត់នាងបើនៅពួកអូនជាមួយណែតាមិនឲ្យខាងណែបានលែងដៃបាត់ទៅហើយណាបងខ្ញុំមិនចាំយកបងចំនួនទៅនឹងណាខ្ញុំក៏បានដែរណាបងខ្ញុំសង្ស័យខ្លាំងណាស់ពីពុកបងឯងរើសមើលក្នុងចំណោមអូនទាំង6នាក់នេះបងឯងយកមួយណាយកអូនមែនបាត់មែនហើយណាកូនអឺពុកសុំទោសខ្ញុំសុំពេលកាត់ចិត្តវាផ្លិតសិនបានទេពុកអឺអឺសារតែកូនចុះណាកូនណាបងមហាមេជូនខ្ញុំទៅបន្ទប់ទីបងខ្ញុំទៅទៅបន្ទប់ណាបងបងអូនបងស្វាជ្រៃនេះមកបងបងណែកូនណាមិនអីទេកូនណាឃើញថាទុកឲ្យគេគិតសិនទៅណាកូនគិតតែពីតណៅគ្នាអត់មានចិត្តដាក់ពេលគ្នាហ៎អត់ទេតែពេលឯងបងបងបងមុនគេមានអត់គេចង់បានចង់មកតាមមុនគេទេមុនគេកុំកុំអាកុំចែកគ្នាកុំចែកគ្នាណាកូនណាណែអាឡូវចេះណាកូនកូននាំគ្នានិយាយគ្នាឲ្យតាមស្រួលកូនចែកកុំអូយអាសូទ្រង់ពុកផងកូនអាសូទ្រង់ផងអើយលោកបាយលោកចោះកម្មអីក៏អាក្រក់ម្លេះរវេទនីតាឯងអើយនេះក៏ហល់កាហាយទៅវាសោះបុកឯងនេះចង់ដៃខ្សោះអើយបើអូនហីទូបាយវាយបងងាប់ក៏បងមិនជឿថាអូនរត់ដាក់បើដែរប៉ុន្តែបើផោះតាងនឹងការពិតច្បាស់ចារីទៅហើយបងមិនជឿក៏មិនកើតដែរអូនបើហេអីអត់ជិះនឹងពុតតាបើបោម្តេចក៏អូនភ្លេចគ្រាកំសត់កាលដែលយើងលេងស៊ីគូទឹកជាមួយគ្នាបើអូនបងពិតជាខូចទីខ្លាំងណាស់ព្រះយបត្តិឈប់កើតទុកទេនៅលើមេឃក្រោមដីមិនអាចគេចផុតពីភ្នែករបស់មហាមេឃបានទេបងចង់និយាយពីអីទៅចង់និយាយពីការខ្ញុំដើររកពីណាគេដើររនាងពៅមិនបាច់ទេបងបើគេដាច់ចិត្តចង់ខ្ញុំទៅហើយទៅតាមរកគេមានអ្វីទៅបានតែរូបកាយគេបើតែចិត្តរបស់គេបាត់ក្បត់ខ្ញុំរួចទៅហើយតែខ្ញុំមិនជឿទេអាប់មិនមានសង្ស័យខ្លះតែបងសង្ស័យរឿងអីបងសង្ស័យថាបើនាងពៅរត់តាមអាបៅតើនាងទាំង6ដែរនោះលេងម្ដីឬអីដែរពិតមែនហើយ
្រួយនេះខ្ញុំក៏ដូចជាសង្ស័យដែរតើបងមានមសុបាយអីទៅចឹងឥឡូវចេះដូចជាបុតដឹងចឹងទៅខ្ញុំទៅស្វែងដល់រកនៅណាអូគ្រប់កន្លែងទាំងអស់ខ្ញុំអាចទៅរកបានក្នុងទឹកខ្ញុំដើរសួរត្រីនៅលើគោកខ្ញុំសួរខ្លាសួរដំរីសួរស្វានៅលើអាកាសខ្ញុំសួរយន្តហោះបើនៅក្នុងដីខ្ញុំសួរចលេនផុតពីចលេនសួរដល់នរកពិតមែនហើយអញ្ចឹងបងទៅដល់ចុះខ្ញុំរងចាំផ្លូវបងតើបងទៅប្រហែលថ្ងៃដែរបងទៅប្រហែលថ្ងៃមិនដឹងជាប្រហែលថ្ងៃទេឲ្យតែរកឃើញមើលដល់គឺខ្ញុំក្លប់មកវិញទេអរគុណបងចុះខ្ញុំហោះទៅហើយបានយកបាក់ក្រែបងយកបាក់ក្រែពិតមែនហើយបើសិនជាមានពេលបរិការបានតែវិញមកមកតែវិញមកអូយស្អាតណាស់នេះលេបនេះបងស្រីបងស្រីក៏បងស្រីបងសុខហៅបងឲ្យហៅអូនអូនទៅរាប់ហៅតាមខ្សែហេរឹងដៃធ្វើស្អីទៅកាន់ទៅឲ្យឆាប់ស្គាល់គ្នាណាបងណាអូយកុំរញទៀងខាងពេកប៉ះអេងរីបឺតបងមានណាទេបងដល់ខ្ចីពេលនេះអស់ពេកជុំសិតទៅបានទឹកសិតទៅបានឯងខ្ញុំចាក់ចុះឯងទេអីក៏ប្រញាប់ឃ្លានម្លេះថាខ្ញុំមិនបានឃើញទេបងមហាមីអត់ជឿខ្ញុំទេសន្យាខ្ញុំសន្យាឲ្យតើថាខ្ញុំអត់បានធ្វើអីទេខ្ញុំមិនធ្វើអីទេខ្ញុំចាំបងបងមកវិញហើយមិនទុកចិត្តទេដៅកបោសិនដៅកបោណាលោកតាហេតតាលុបរឿងហើយបោះគឺចង់ទីបាច់ទេអូមិនទុកចិត្តទេបោះស្គៀមទេពីចាំអូខេទៅដាក់ទៀតណាចង់មិនខ្លាចបងតែហ៊ានតែបាត់ស្នាមរបស់យើងនោះអត់រក្សាជាដើមបាយបាយបងអើយបងមិនបងហើយបងអាចដើរត្រាំត្រាំធ្វើអីហ្នឹងអើខ្ញុំមិនទាន់កាត់ចិត្តពីភរិយារបស់ខ្ញុំបានទេបងអូតែនឹងអីស្រីចឹងនោះបងអ្នកនៅឆ្ងាយគិតមិនដុំទៅណាបងពេលនេះហាអត់មាននាងបើហើយតែនៅមានអូនខ្ញុំអាចបងបានទេអីមើលពួកអូនស្រស់ស្អាតណាស់ណាបងស្អាតប៉ុន្តែមហាមេឃបានដៅកបោអូនហើយដៅកបោអីដៅកបោយ៉ាន់យ៉ាន់យ៉ាន់អីបូមបាច់ខ្វល់ទេកបោមានលក់មកកណោពេញសាចាំបងទិញមកកឡោយកមកបំពោក៏បានដែរអូខំយ៉ាងឯគេគេវាយខ្ញុំ4គុលអស័យហ៎ណាបងអីទេបងបកកែណាអូនអត់បានទេអត់ខ្ញុំសុំទៅទៅបន្ទប់ខ្ញុំវិញអត់ទេបងទាំងអស់គ្នាហ៎មកខ្ញុំមិនណាមិនណាខ្ញុំមិនមកទាំងអស់គ្នាបងអញ្ចឹងរឿងសវណ្ណរងចៃស្វាហ្នឹងអូថ្ងៃមួយយ៉ាងខែលោតតតោងមេឈើមួយទៅមេឈើមួយថ្ងៃណាសើយចឹងទៅបានផ្លែឈើចឹងទៅថ្ងៃណាហែងលោតចំអាមេឃក្រៀមធ្លាក់មកបាក់ថ្មិញចឹងមកអើយអាម៉ោះអាម៉ោះម៉េះគេអញហ្មងគួរតែដឹងខ្លួនហើយម៉េចហក់លោតពីមេឃមួយទៅមួយមួយតរោមីងគត់អីហ៎អីបើមិនទៅហោមីងគត់ហោថ្ងៃហ្នឹងគេយើងទៅទួអ្វែឲ្យវាចាំរោងហ្នឹងហ៎ស្អីគេចាំរោងហើយចុះមីងគត់ថាមីងគត់ទៅចុះមីតងោទៅមករោមីតងោអីដែរហ៎មីតងោជាងព្រោះអូនជាងព្រោះអូតងោអញ្ចឹងជាងព្រោះអាណាគេជួលតជាងហ៎ពេលវាពាក់សក់ទៅដូចចាងស៊ីវយុចឹងអូ15វាលែងទៅទៀសិតតែ25មកអើមិនអស់កាលាទេបងខ្ញុំរត់ចៃឲ្យអាពួកសត្វព្រៃទាំងអស់ចៃមកលេបអុយអូអូអូស្វាចាគូស្នេហ៍មើលស្ដាប់
មេឃទៅណាមកណាដែលបានឆ្លងកាត់ព្រៃខ្ញុំយ៉ាងនេះឡើយបងអូនប្រុសបងអូនស្រីនេះមកហាមេឃសោះវាអីគាត់ទៅហៅពួកឯងបងប្រុសបងអូនស្រីយើងវាអស់សំដៅរឿងអីមកឯងចាស់ជាងយើងហើយវាអាយុក្មេងជាងយើងឯងទីស្មាគេធ្វើការកាយប្រការជាងលោកម្ចាស់តែនៅទីនឹងមានឃើញណែនាងពៅឲ្យបោរត់កាត់នឹងអត់អើអត់បានឃើញទេព្រោះចុះនាងពៅនឹងមុខមាត់មិនរੂគ្រៀងមិនដែរលោកម្ចាស់នាងពៅនឹងស្រីហើយមុខស្តៀងខ្ញុំលេងកំ្លែងស៊ីធីអិនណាអូខ្ញុំអត់ចាប់អារម្មណ៍ហើយតែស្នេហាគ្នាណាបងឡោមហាមេឃតរោខាងមុខទៀតអូអត់ចង់អត់បានឃើញទេអត់ឃើញទេប្រកាសអត់ទេហើយចាំយើងទៅណាអញ្ចឹងស្រឡាញ់គ្នាក៏ឆ្លោះគ្នាតែឆ្លោះគ្នាអូមិនអីទេមហាមេឃអើចិត្តអើលឺសួរអាសាឆ្លោះគ្នាដល់ពីណាណាស់លេងណាដល់ណាណាស់តើណាណាស់លេងណាណាស់តើណាយើងលោតដើមឈើទៀតស៊ីស៊ីចុះឡោះចុះឡោះលេខដៅមកពុលពីក្រក់មកវិញហោះរហូតអញអាចឲ្យធៀបតែឲ្យធៀបតែប៉ុន្តែជាប់ជាងរេងកាតបានទៅសមញ្ញសមញ្ញអញថតមួយតោពីប៉ុសតោពីប៉ុសតោមួយមួយគូគូប៉ុន្តែមិនអាមើអាជ្រូកអាជ្រូកបើបាយមួយសមហើយមើអេអត់ដឹងអីម៉េចកូនតាតំរីស្អាតហើយណាមើលតាតំរីអើអើមានស្អាតមែនកូនក្មុំមួយអាចមែនថតប៉ុន្តែឲ្យស្អាតអាចទំរីដែរចាស់ស្គមអីតែស្វាយំរីចឹងហ៎ណែអាចថាស្វាយើងសាប្រុសប្រុសមិនមែនមីមួយមកនឹងវិញទេទៅទេទៅទៅតកាអស់ហ្នឹងហ៎អីបានទៅតបនចឹងអីអើមីមេក្រោយដែរតែតូនឥឡូវអស់លេខទូរស័ព្ទអញអើយអញសាមញ្ញសាមញ្ញពុវែកទេមកអញហើយអូអញទៅអញទៅលេងផ្ទះវាមូលឲ្យទៅចឹកមែនចាក់មែនអាណាហ៊ានទៅឯងគំរីយើងសាត់ចឹងគំនិយាយរឿងស្រីស្នៃឯងយើងអ្នកអន្សលហិតទេអញរហូតរងឯងខានអញទោះជារវល់តែទេតែណាបងតែណាបងមកកែអញចាញ់ពេញខ្លួនអញអញហត់ដោយសាររមមួយវាយមិញហ្នឹងហើយណាមួយអញដេកចាំគេមកល្ងាចតើទម្រាប់តើបានអញមកដល់កន្លែងហ្នឹងអញចាំគេមកងាចណាតាំងពីម៉ោង6ល្ងាចតើបានបានមករមមួយហើយឡើងលុកមុខអើនេះអាមិញល្ងាចមិញអញស្មោះស្អាតណាហើយស្មោះគេមុខអក្រក់អត់អញក៏ចេញដើរតែម្សិលមិញដើរមកទៅស៊ីកាមកហ្នឹងគាត់តែម៉ាយក៏លេចឃើញអញថាអញឆៃវរៈយុទ្ធហើយអញតែប៉ុណ្្នឹងអត់ប៉ុណ្្នឹងគ្រាន់ហ៎គេច្រឡំថាអញអានគុណកលាផងវ៉ាវមើលគេមិនបងថារងខ្ពើម៉ាយផងហើយថាមុខអញប៉ុណ្ណេះអត់សារទៀតអូដើរតាមផ្លូវគេសុំថតទុកពីបោះអាមុខឯងថតទៅបន្លាយកូនគេឲ្យសុំមីថតទុកតាមពីបោះហើយអញតក់គាត់បើបន្តិចអាសអណែឥឡូវគិតមិនអាយើងអាមុំគប់គប់អាយុហោប្រពន្ធអស់នេះអើមុំមុំឲ្យសំខាន់យើងវានឹងគាត់បីអ្នកវាមិនដឹងយើងអីទៀតណាចាំនិយាយថាថាទៅឯងយើងឲ្យថាថាទៅអាហេស្អីគេអាអូអូអូសរសៃមហាមេឃអូសរសៃមហាមេឃសរសៃមហាមេឃអើមើលអូឮសូតតែឈ្មោះមិនដែលឃើញមុខមិនបត់ដល់បានស្គាល់មហាមេឃភ្លាមចុះអើឮសូតតែគេថាហ្នឹងណាអឺមិនស្គាល់មិនបើនៅនឹងក្រោយមួយថ្ងៃស្ដាប់ឮរហូតតែពួកក្មួយក្មួយទំនើងទាំង3ក្បាលអូមានកាយមហាមេឃចានោះស្វាយក៏ប្រែតស្វានេះបើនេះស្វាប៉ុនបើគេនាមថាស្វាឆ្កែនេះនេះស្វាកាត់ពូជបបែអាហ្នឹងមើលអមើលដល់អមើលដល់បើមហាក្រោយមិនថាស្វាទេឆ្កែនេះស
ស្វាអស់ម្រឹះឬពួកឯងទាំងអស់គ្នាដើរលេងច្រើនមានឃើញតែនាងបាវហើយនឹងអាពៅរត់តាមនឹងអត់ពីណាអាពៅអូនាងពៅហើយនឹងអាបាវអូឯងមិនឃើញអត់ហ៎មិនឃើញអត់អាអានឹងស្អីគេហ៎ពៅស្អីគេហ៎នាងពៅនឹងមនុស្សមនុស្សអាអាអាបាវនឹងស្អីអូមកតាមព្រៃនឹងមនុស្សមកកណោមិនដឹងណាណីណាចាំមើលនេះនេះនេះរូបថតនេះរូបថតនេះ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 នឹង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 អានេះអានេះនេះមែននេះមែននេះអានេះម៉ែញញ៉ឹងហ៎នេះម៉ែញញ៉ឹងម៉ែញញ៉ឹងម៉ែញញ៉ឹងមុខចឹងអឺមុខក្រក់ម៉ែអឺទៅចាញ់មុននេះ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 មែនមែនទេនេះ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 មែនអឺនឹងមែននេះនេះនេះនឹងអឺណែនឹងអីនេះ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 អឺនេះពៅនឹងពៅអូឃើញអូនាងនាងពៅមនុស្សអើមនុស្សស្មាប្រែតចាបាវនឹងអាបាវនឹងមនុស្សដែរមិនក្រងទេអាបាវអាអាយបើក្រោយបើទេអីហូចចាស់ដើររោលមហាមេឃដើររោចឹងមិនឃើញមិនក៏មិនទេរោទៅឈូតលេខទៅតែអត់ចូលទេអស់ថ្មហ្នឹងហ្នឹងអើលើសួននឹងអីនាងនាងបើនាងបើបើហ្នឹងមែនហ្នឹងហើយអាចបើហ្នឹងហើយរកអីទៀតហ្នឹងហើយអានេះរូបថតទេហ្នឹងចង់រកមនុស្សប៉ិតណែទៅក្រុមហ៊ុនឲ្យគេឆែកលេខមើលទៅឲ្យរួចទេព្យាយាមទេទៅចឹងអើចឹងអត់ឃើញដល់រោងកាលអត់ឃើញណាឃើញអត់ទេអើជួយមើលបើសិនតែឃើញជួយតែប្រាប់ផងមិនឃើញចាប់ទុកអើចាប់ទុកមកចាប់យើងមករកវិញហ្នឹងលាហើយអើអរគុណដល់ក្មួយខ្លួនអស់នេះបាទមេខំដើរលេងបន្តអនាគតវែងឆ្ងាយអើងងកតែមិនយល់សម័យនេះដល់រោងមនុស្សគេចុះកខ្សែទស្សនាបដីបោះ CTN ម៉ាយវិមានពុំសាយតាមទទួលទៅមិនដល់ក្នុងព្រះអាណារោគឃើញនោះអូតោះបាច់ច្រើនណាស់និយាយច្រើនមិនដឹងនិយាយទៀតទេហើយយើងប៉ុណ្្នឹងដល់រួយណាយើងមកក្លៀនតាក់ទៅអូនេះចាប់ដងកាលទៀតណាប្រោតតែអញមកអង្គុយខ្លួនឯងចេះមកយកទេចាប់មកជឿវាមិនខ្ចេះណាជួយលើកអានឹងធ្ងន់ធ្ងប់គួយទៅវាអត់ព្រមលើកមកទូចមួយសោះគួយប៉ុណ្ណៃចេះមិនលើកដាក់ឲ្យស្រួលចាំវាមកចាំលើកឲ្យវាគួយមកអានោះចាប់មកមុខមកត្រូវមកឲ្យមុខឯងមុខអញឯងគ្មានខុសគ្នាមកតិចទេអាតិចអញឆ្ងល់ហើយញ៉ៃងប់ដល់ស្អីហាឯងងប់ដល់ស្អីអញអើអញងប់អើថ្ងៃមុនថ្ងៃសែនវាចិនអញគួយអញគួយសើចទេហាថ្ងៃសែនប៉ាហ៊ីគីឡូនោះមកពឹកអញងប់ងប់ផុយហើយងប់ស្រួលស្រួលអត់មានពិបាកចិត្តអីទេងប់ទៅធូលហុយស្រួលមកងប់អត់មានបានម៉ែមានយំអាក្អឺតទេយំមិនទាន់ឯងងប់លូនពេកក៏ឡាយជួលមកឯក្រោជួលអីមកពឹកអញងប់ឯងអញសើចហើយអីអត់ដាក់ចុះខ្លួនណាយកដំដីយកមកគប់ចំពីក្រោចំអាស័យហ្នឹងចាំតែងប់ងប់រយផុយអូចេះងាប់ស្អីគេអញអាមើអញដើរលេងមួយបងអញហ៎អើផឹកស្រាស្វឹងផឹកម៉ោង 2:10 អីមកតតទៀតអញកាច់ណាស់ខ្ញុំរកអញដើរលេងទេពេលអញឡើងមកបងអញឡើងទៅមុនមុនឲ្យអញគាត់ចាំមកខ្លោកទ្វារនោះដល់ឡើងមកគាត់ខ្លោកកញយកមកអាបងអញឡើងទៅមុនមានថាអូអញខ្លោកអានោះតមៀលធ្លាក់ព្រលើផ្ទះមកអញគាត់ឃើញអានោះធ្លាក់ព្រលើផ្ទះអញនឹងថាអើញវាយអញចុះទៅក្រោមយកកធនមួយក្របមានឈឺទេឡើងត្រកអញឃើញកធនសសមកទេអូលាក់លូហៅម្ដាយប្រណៃអូយមានតែដកកធនចេញធាក់អញមកជើងធ្លាក់លុះទៀតបាត់កងប់តាំងព្រោះមកណាងបាត់អញធាក់ម្ដាយអញបានមកជួបវាយទេអញនិយាយហ្នឹងនិយាយរឿងលោកម្ចាស់យើងប៉ែអញចង់និយាយរឿងហ្នឹងឯងអញធុញមុខវាណាអូអាននិយាយអញនិយាយតាមត្រកអញមិនចង់ធ្វើមីម្ដងវិញអាមែនអាមែនបើសិនណាជាអញទូទេទូទេបើអញជួបមុខវាអញចង់អញថាអញមាត់ពេកមាត់ដាំពេកអូអញមើលអត់តអូឃើញមេគេអីមកចឹងចេះគ្រប់គាត់ចេះគ្រប់អីហងអាហៀនអាមកនោះលើកអីឲ្យមេអង្គុយហ៎អាស្គមស្អីហ៎ហ៎អាវិនោមខ្ញុំខោយបាយមកអីអានេះពុយមកលើកអញឡើងមកពេលទៅនីដល់ហ៎អាអាកុយអញឃើញអញមកស្គាល់អញមេអត់អាបញ្ញាសោះតើម៉េចបញ្ញាសោះនេះដែរមើលមុខអញពីទូចពេកមើលមុខអីថាណាទូចម៉ានឡានអូអានោះអីឯងអាមួយចាក់ស្អីនោះវាមិនប្រមាណឡានមកលើពួកឯងហ្នឹងมันម៉ានឡានទេអាអាឡើងតាមអីអាឃើញលីអូអញហ្នឹងលីអូអញបាលីអូអញ
ăn vẫn mấy giấy nha miền mấy giờ đây xliem xliem anh có lấy mình hiến tinh video xliem mỗi một trăm phỉ pot bảy pot ấy vậy mình hiến tinh xliem ơi tên nhỏ lôi đấy giờ cái xliem xui thiệt đi anh chỉ có tất lương anh đã tranh tê vâng hay mình hiến tinh xliem anh tinh xliem cho cái xong sai nhỉ ấy xong được đâu ý ảnh đi về phần màn mền pram mà vẫn đang ngục chơi ta quả li ô quả cầm lan nha luôn à anh tha nè nhưng miền tha quả nè nhưng tha anh nu anh ní nhóm hay lùm chạy anh hay bụi anh ngon như thế nào nè nè bây giờ đi đã quay cái ô bò đó anh ngon là cái bánh anh nu chị cho không ai đâu cái gì cái cho không mau mau giờ không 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 ôn bật chỉ sạt men hơi. Sao cái ảnh liếp mấy điện. Ôn bọc khơi ôn vô hơi. Mà anh khơi muốn là nó. Bỏ anh đó. Tha là cái. Tha là ní tha ní. Cho vô mà riêng vô má là lệ lọ. Tăng bị thúm đánh cái đây. Mình đại khơi sạt sạt ý giang ní. Sạt ý giang ní. Biến trong kẻ. Mới tay sổ luôn cứ ao sổ lành. Cứ ao sổ lành. Bông thẹt bố phong. Ây chá. Nhỏ nhóm miễn sạch. Hey, ọp sọc bây chạy xài lý thơ mà bị chốt mà mày hay phụ năng thay chú cuột mến à nó chú cuột rồi nè nè chá đặt anh mô à nè cầm mong đi cầm mê bà đây hai lục dùng đi xua nhau mà à nhau mến à nè nè cầm mong năng á anh mê đây chú sắp á ý mà riết chứ cô khôi xây bán mà này nhóm nó xây chất nghiêng mẹ cắt cái đây đang cắt cái đây nhóm mẹ xây chất nghiêng ấy nó lệnh tu sắp bán vậy cô mà riết chứ cô con là con mấy người xây bán cô mượt nhóm nó xây chất nghiêng chứ lệnh mà ăn chồng mày phê mấy buồn phê mày mày phê mấy buồn phê mày anh lệch mai bia thế nắng à anh nuốt tao quay lộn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  anh mà coi vậy nó anh chứ đừng quay bia luôn chà quay bia sai cả nè qua không không cái lạnh bằng anh bia kia quay lại bằng anh nè rồi anh khiến một thùng một tôi đã anh không bằng anh coi tao nhưng coi cái đâu bắt này cái đi khơi dương ai có đôi chuyện chứ cái rồi ê hai mình coi co là say para nấy anh tao tới coi tới coi tới à đang vía dậy kì vía dậy kì hà muối nè hà mi coi vào bố bạn nó cái bạn cần anh dậy dậy kì hà mi hà mi coi coi ngóc kìa à coi lên lục hà coi đây coi là ba na liếc ngoài ê thằng nhau như thế ngại coi thằng tao lấy á lấy ngay nhau ông mình đi lâu xíu lục hà mê cha cha chị vật ôn ôn bài bong du hai mà lấy cái bong đào sạch cái đầu gối đào sạch cái đầu sạch á đặt cho lên chú sa bát hai mày đặt cho lên chú sa bát hai đây bát bữa nay đâu đi bát đâu đang miên khơi điện bầu hay đang à bao mau đang con bầu nè kì điện bầu bầu anh khơi nhót anh nè bầu nè mới mua mới bầu nè mui nè mui niềng bầu con mà hà sẽ thấy á
អត់ហងអបើកូនទ្រីនឹងមែនអាយ៉ាថាហ្នឹងអើកូនទ្រីនឹងធ្វើបើមួយដែរតើឃើញតើមែនទេអានោះភឹកមកខ្ញុំរកអីអូអាបើនេះហើយបើទៅនឹងជានេះបើអាយ៉ាថាបើបើច្រើនបើកូនជាកងក៏បានណានេះបើបើបើនឹងប្រុសស្រីឃើញអត់ស្រីស្រីអូបាទទៅតមកប្រុសអញបានរកស្រីហ៎កូនជាកងមែនទៅធំតែមកទៅយកតែហើយយាយយាយបើមែនអត់ឃើញអត់ឃើញអានេះឃើញអានេះឃើញចុះណាគេនេះដឹងបើខ្ញុំឈ្មោះបើដែរមែនទេអូមុខរៀងបើមែនតើទៅស្រីហ្នឹងទេមកមកតាមផ្លូវវាឃើញអត់អត់ឃើញផងលោកមហារីមហាស្អីគេទេមកចឹងយាយនាងគ្រប់ឋានរកអស់ហើយយាយបើបើហ្នឹងបើឃើញយាយបើហ្នឹងបើហ្នឹងដូចយីដូចចេះបើហ្នឹងអំពូលម៉ែតមែនម៉ែតម៉េចបើនឹងបានមិនយូរឋានរុឋានកដាលរស់សពអស់ហើយក្នុងទឹកក្នុងដីពាក់កដាលមេឃសួរយន្តហោះសួរអស់ហើយអូបើចឹងវាទៅឋានលើទេទៅទៅអត់តែជឿទៅអើលេខសាប់ឥឡូវយើងលាតទៅអេលេខសាប់បងបងបងសុំសុំចាប់ដៃមកបងបងសុំចាប់មកដែរបងរកចាប់ហើយអាកោមើចាក់ល្អមើអានេះងាមកមើលតិចមើលមកងាមមកចាប់អានេះបាត់យាយចេះតែពួនពួនអញ្ចឹងហើយអស់មើលអូវាអត់ខ្មិចអញ្ចឹងបាត់ចេះពួនតាអត់លាញោមមែនអើលាហើយនាងស្រីជន់អញនេះអត់កិនយេអាមេឆាប់ដៃដែរអត់ដែរជប់ជប់ថាអាមេឈប់សុំនាងកាទុកមើលម៉ោងអត់ទេបងឲ្យទេជិះអីមកអត់លបទេហោះអូហោះទៅវិញទៅវិញបាយបងទៀតបាយបងបាយរកអីទៀតអញសួររកបើអញអាចស្គាល់តែបើបើពុនភាចេះមានអ្នកមកសួររកគ្នាយើងកោតដែរណាយល់ឡាអមេសួរអីសោះតើឡូវទៅថ្មីវ៉ាទៅរកបេះផ្លែឈើបែបអីស៊ីតោះខ្ញុំតែបាច់ក្រោមមក